លបងពីនេះគឺឈិនឡុងទើបតែមកពីប៉ោយប៉ែតអូសួស្ដីលបងឈិនសួស្ដីលបងពីខ្ញុំធ្លាប់ឮឈ្មោះលបងឈិននឹងល្បីញ៉ែស្រីមិនរើសមុខណែប៉ោយប៉ែតយូរមកហើយខ្ញុំក៏ធ្លាប់ឮរហស្សនាមលោកពីជំពាក់លុយគេមិនចេះសងយូរហើយដែរអរគុណដែលបានសរសើរហើយអញ្ជើញអង្គុយលបងឈិនអ្នកអំរើបាទយកកាហ្វេទឹកដោះគោតកមកកែមកលបងពីហេតុអីមិនឲ្យគេយកពីកែមកលបងឈិនថ្ងៃនេះខ្ញុំសល់តែ2000គត់ព្រោះរត់ម៉ូតូដប់ថ្ងៃនេះអត់មានម៉ូយជីសោះអញ្ចឹងពេលដែលគេយកមកលបងផឹកឲ្យអស់ទៅប៉ុន្តែទុកតកឲ្យខ្ញុំស៊ីគ្រាន់កំដរមាត់លបងពិតជាស័ក្តិសមជាអ្នកអត់ឃ្លាននៅក្នុងពិភពគុណមែនអរគុណលបងវីដែលបានសរសើរ